បងប្រុសជាកងទ័ពម្នាក់ជាប់បំពេញភារកិច្ចដៃកាន់កំភ្លើងតតាំងនឹងខ្មាំងសត្រូវនៅទិសព្រះវិហារសមរភូមិមុខដោយមិនមានពេលវេលានៅក្នុងការចុះមកធ្វើការបង់ថ្លៃម៉ូតូឲ្យគេក៏ត្រូវបានក្រុមហ៊ុនគេដកម៉ូតូយកទៅបាត់តែម្ដងខ្ញុំអាណិតគាត់ខ្លាំងមែនទែនបងប្អូនដូចបានឃើញហើយគាត់គឺជាកងទ័ពដែលអង្អាចក្លាហានហើយតតាំងនឹងខ្មាំងសត្រូវណាហើយឥឡូវនេះគាត់ត្រូវបានក្រុមហ៊ុនគេធ្វើការដកម៉ូតូគាត់ទៅបាត់ហើយដោយសារតែកត្តាទី1គាត់អាក់ខាននៅក្នុងការបង់ឲ្យខាងក្រុមហ៊ុនហើយទី2ខាងក្រុមហ៊ុនពិបាកនៅក្នុងការតំណែងទៅគាត់រឿងអីមិនពិបាកបងប្អូនហើយគាត់នៅសមរភូមិមុខមានសេវាឯណាកន្លែងខ្លះក៏មានកន្លែងខ្លះក៏មិនមានហើយបើកន្លែងណាមានហ្នឹងគឺពេលខ្លះគឺមិនត្រូវឲ្យបើកទៅទៀតពួកខ្ញុំជាអ្នកកសែតម្នាក់ដែលធ្លាប់ទៅរាយការណ៍ព័ត៌មាននៅព្រំដែនគឺខ្ញុំដឹងច្បាស់បងប្អូនជាទីមេត្រីចង់ដឹងរឿងរ៉ាវលម្អិតសាច់រឿងរបស់គាត់យ៉ាងណាសូមបងប្អូនទៅស្ដាប់កិច្ចសភារវាងខ្ញុំជាមួយនឹងគាត់ទាំងអស់គ្នាម្សៅស៊ុបមាន់សញ្ញាចានត្រូវេចឆ្ងាញ់ចង់បានហូបឆ្ងាញ់កុំភ្លេចប្រើប្រាស់ប៊ីកេងសញ្ញាចានត្រូវេចតំណាក់តំណងតំណាងចែកចាយបន្តសួរបងមកជួបបងអូនថ្ងៃនេះតើបងមានបញ្ហាអីដើម្បីឲ្យបងអូនជួយផ្សព្វផ្សាយគោលបំណងនឹងចង់ឲ្យបងជួយផ្សព្វផ្សាយថាខាងក្រុមហ៊ុននឹងបងតោមលុះនឹងឲ្យខ្ញុំបងសុំកាត់បងបន្តិចមានន័យថាបងមកនេះឲ្យខ្ញុំផ្សាយរឿងដែលបងរំលោះម៉ូតូនៅហាងមកកន្លែងហើយត្រូវបានគេមកខំឲ្យបងធ្វើការបងនៅអ្វីដែលបងខកខាននៃការបងកន្លងមកហើយបើសិនបើបងមិនបងទេគេដកឥឡូវនេះគេដកឲ្យនៅម៉ូតូគេដកបាត់ហើយបងគេដកទៅម៉ូតូនេះគេដកទៅហើយដកនៅក្នុងថ្ងៃទីប្រហែលថ្ងៃ22ខែ7បងថ្មីមុននេះដែរមុននឹងគេឈានទៅដល់ការដកម៉ូតូរបស់បងឯងតើគេមានបានជូននៅដំណឹងប្រាប់ឲ្យត្រឹមត្រូវដែរឬអត់គេជួនដំណឹងដែរបងគេជួនតាក់ទងទៅខ្ញុំដែរខ្ញុំថាឥឡូវខ្ញុំនៅសមរភូមិមុខបងខ្ញុំឲ្យបានបងទេហើយទី1ប្រពន្ធក៏ឈឺឪពុកបង្កើតហ្នឹងក៏ពិការនៅកន្ទេល4ឆ្នាំហើយកូនក៏ជាប់រៀនអញ្ចឹងខ្ញុំមានអត់ទាន់បានបងទេសូមឲ្យគាត់ពជាបន្តទៅចាំបើខ្វះខាតលើអីចាំខ្ញុំបដិញខែទៅលើទៅខ្ញុំបងគាត់អត់ឲ្យខាងក្រុមហ៊ុនខាតទេបងតែគាត់អត់ស្ដាប់គាត់ថាកម្រៃក្រុមហ៊ុនត្រូវទៅយកអញ្ចឹងបងបាទអញ្ចឹងមានន័យថាតាំងពីបងជាប់រវល់ភារកិច្ចនៅក្នុងការតតាំងនឹងសត្រូវមកបងខកខាននៃការបងឲ្យខាងធនាគារម៉ូតូគេនឹងរយៈពេលប្រហែលខែបងប្រុស7ខែបងតាំងពីខែ12មកឡើយហ្នឹង7ខែប៉ុន្តែអាហ្នឹងគេដូចជាមានការប្រកាសមួយដែលយើងឲ្យយើងមានការសម្រាប់បងមួយរយៈសិននៅអំឡុងពេលដែលសង្គ្រាមបាទខ្ញុំតាមលើដំណឹងទៅខាងរាជរដ្ឋាភិបាលគាត់លើថាផ្សព្វផ្សាយអញ្ចឹងដែរថាពជាឲ្យ6ខែបងរយៈពេលថាកងទ័ពជួមមុខដូចខ្ញុំអញ្ចឹងបងតែមិនដឹងថាយ៉ាងម៉េចដែរគាត់ចុះបន្ទាប់ពីគេពជាឲ្យ6ខែយើងខកខានបង7ខែហ្នឹងតើយើងមានបានព្យាយាមនៅក្នុងការនិយាយប្រាប់គាត់ថាយើងបងបន្តអត់ខ្ញុំប្រាប់គាត់រហូតបងតែគាត់ថាអត់ទេកម្រៃក្រុមហ៊ុនគឺត្រូវតែមិនបានបងគឺគេត្រូវតែរឹបយកអញ្ចឹងរឹបយកអញ្ចឹងតែខ្ញុំជាយាមតាមយល់អីទេបាទអត់យកខ្ញុំជាយាមទេទៅគាត់ក៏ទេទៅខ្ញុំពេលខ្លះទៅក៏ចុចអត់បានចូលវត្តតំបន់ភ្នំវាសេវាជូនមានជូនអត់ផងវត្តតំបន់ភ្នំវាអត់យកដូចយើងនៅពេញអញ្ចឹងទេបងយល់បងយល់ខ្ញុំយល់ច្បាស់ណាស់ព្រោះខ្ញុំក៏ធ្លាប់ជាអ្នកដែរទៅរាយការណ៍នៅព័ត៌មាននៅសមរភូមិមុខនៅខាងតំបន់ព្រំដែនតំបន់ក្តៅនេះដែរកន្លែងខ្លះបងប្អូនប្រិមត្តគឺមិនមានសេវាទេហើយបើសិនជាតំបន់ក្រហមដែលគាត់កំពុងតែឈរជើងនេះទៀតរឹតតែមិនមានសេវាទៀតហើយបើសិនបើមានសេវាក៏រឹតតែមិនចង់នឹងអាចនឹងបើកបានទៅទៀតកន្លែងត្រង់ចំណុចហ្នឹងត្រូវយល់ប៉ុន្តែពេលខ្លះធនាគារគេអត់យល់ពីគាត់ទេគេដឹងតែធ្វើតាមគោលការណ៍គេធ្វើតាមលក្ខខណ្ឌទៅតាមអ្វីដែលគេហៅថាក្រុមហ៊ុនបានកំណត់បានចែងណាហើយជាក់ស្ដែងបងប្រុសដែរត្រូវជាកងទ័ពដែលបានអង្គអាចក្លាហានច្បាំងតតាំងនឹងសត្រូវនេះត្រូវបានខាងក្រុមហ៊ុនម៉ូតូធ្វើការដកម៉ូតូអូតូបន្តិចហើយដោយមិនមានការយោគយល់ចំពោះគាត់តទៅទៀតទេការដែលដកហូតម៉ូតូបងនេះបងមានបានសុំគាត់ឬមួយក៏និយាយនៅលក្ខខណ្ឌណាមួយជាមួយគាត់ទេបងខ្ញុំបាននិយាយមួយគាត់ដែរថាឥឡូវបងឲ្យដកពេលហ្នឹងខ្ញុំមិនមានអីទេតែប្រាក់ខែយកមកគប់គាត់តែប្រពន្ធឈឺឪពុកឈឺកូនរៀននឹងហូបចុកគិតទួយទេបើបងមកឲ្យខ្ញុំសរុបតែខ្ញុំខានបង7ខែមកទាញមកសរុបបងពេលតែមួយខ្ញុំអត់មានទេអញ្ចឹងបើបងនៅតែជំនះចិត្តអញ្ចឹងមានតែបងរឹបយកទៅក៏យកទៅខ្ញុំអត់មានអីទៀតទេខ្ញុំនិយាយត្រង់អញ្ចឹងបងបាទហើយក៏គេរឹបយកទៅមែនរឹបយកមែនតែនបដ ថ្ងៃទី2ខែ7 2026បងប្រហែលថ្ងៃមុននេះបាទដល់អញ្ចឹងទៅខ្ញុំតាមមានមកពឹងពាក់បងសារព័ត៌មានឲ្យជួយផ្សព្វផ្សាយថាបើសិនមានចិត្តសន្តោសប្រណីមេត្តាអីហ្នឹងខ្ញុំឲ្យអ្នកកសោខ្ញុំសង្ឃឹមតែតោនឹងមួយទេបងគាត់បានទៅពូនទៅរៀនឬក៏ប្រព័ន្ធជាធ្វើការទៅអីចឹងបងបាទតែឥឡូវគេយកទៅបាត់ហើយបងបាត់ហើយបងប្អូនប្រិមត្តខ្ញុំអាណិតគាត់ខ្លាំងមែនទែនដៃកាន់កំភ្លើងច្បាំងតតាំងនឹងសត្រូវប៉ុន្តែឥឡូវនេះសំបីតែម៉ូតូខ្លួនគាត់មួយក៏គាត់មិនអាចការពារបានដែរដោយសារតែគាត់មានការអាក់ខាននៅក្នុងការបង់ហើយគេខាងធនាគារគេខលគាត់មិនបានតាក់ទងមិនកើតណាដោយសារតែគាត់នៅតំបន់ភ្នំគេហៅថាតំបន់ក្តៅការពារនឹងសត្រូវនៅព្រំដែនហើយតំបន់ខ្លះគឺអត់សេវាទេព្រោះខ្ញុំជាអ្នកដែលធ្លាប់ទៅរាយការណ៍ព័ត៌មាននៅព្រំដែនផ្ទាល់គឺខ្ញុំដឹងកន្លែងខ្លះគឺអត់មានសេវាទេហើយបើកន្លែងណាដែលមានសេវាហ្នឹងសឹងថាគឺបើតាមអ្វីដែលយើងលក្ខខណ្ឌប័ណ្ណជាទីក្រុងខ្លះគឺអត់ឲ្យបើកសេវាទេ
ទេព្រោះយើងការពារបាទនឹងកន្លែងហ្នឹងយើងសុំមិនបញ្ចេញទេប៉ុន្តែខាងធនាគារគេនៅតែមិនយកយល់បងប្រុសដល់គេបានលើកឡើងនៅហេតុផលថាធ្វើម៉េចគឺគេគោរពតាមគោលការណ៍គេដែរបើសិនបើបងមិនបានបងបើសិនបើមិនអាចតំណតំណងបងបានគេមានតែធំធ្វើការដកម៉ូតូហ្នឹងឯងឥឡូវនេះគេដកម៉ូតូគាត់ហើយបងប្អូនប្រិមិត្តបងអាចជម្រាបបានដែរឬទេថាតើក្រុមហ៊ុនអ្វីដែលបងបានបងជាមួយហ្នឹងហើយគេដកម៉ូតូបងខាងក្រុមហ៊ុនបងប្អូនអត់សូវចាំទេបងតើបងប្អូនមើលក្តាប់សិនបងប្អូនប្រិមិត្តខ្ញុំសូមដាក់តារាងបងប្រាក់របស់គាត់នៅលើព័ត៌មានបងប្អូនឃើញតិចនេះជាតារាងរបស់គាត់ដែលគាត់បានធ្វើការបងប្រាក់ហើយការដែលបងរបស់គាត់នោះតាមអ្វីដែលខ្ញុំមើលហើយសួរគាត់ជាក់ស្ដែងឬថាបងបានរយៈពេលចំនួន12ខែហើយបាទនៅសល់ត្រឹមតែប្រហែលឆ្នាំទៀតតែប៉ុណ្ណោះគឺដាច់ហើយដោយឡែកឃើញថាមកទល់ពេលនេះគឺត្រូវបានគេធ្វើការដកទៅយកតែម្ដងបងក្នុងនាមជាបងក្នុងនាមជាកងទ័ពមួយរូបតើមានពាក្យពេចន៍អីដើម្បីទទួលស្នើសុំទៅគាត់ទេបងបាទខ្ញុំជាដំបូងខ្ញុំសូមពាក្យពន្យល់ទៅខាងមន្ត្រីប្រព័ន្ធដូចជាទាវអុកញ៉ាអីបើសិនជាមានលទ្ធភាពជួយខ្ញុំបានក៏ខ្ញុំអរគុណដែរបងហើយខ្ញុំមានអីទេមានសង្ឃឹមទៅលើម៉ូតូនឹងមួយទេគាត់បានចាំគូសាអញ្ចឹងបងបាទគាត់ប្រព័ន្ធជិះធ្វើការដឹកកូនទៅរៀនទិញហូបទិញអីអញ្ចឹងបងព្រោះខ្ញុំនៅជួរមុខអត់មានខំអីទេបងសង្ឃឹមទៅលើម៉ូតូមួយហ្នឹងហើយគាត់ថាដោះស្រាយក្នុងគូសាអញ្ចឹងបងតែឥឡូវគេយកបាត់ហើយខ្ញុំមានខំអីទៀតទេបងមានសង្ឃឹមលើបងសារព័ត៌មានជួយអញ្ចឹងបងបាទខ្ញុំនឹងជួយផ្សព្វផ្សាយបងឲ្យអស់ពីសមត្ថភាពទៅតាមអ្វីដែលខ្ញុំអាចធ្វើបានបងប្អូនជាទីមេត្រីខ្ញុំសូមសរុបសាច់រឿងឲ្យបងប្អូនយល់និងជ្រាបបន្តិចជុំវិញនឹងករណីនេះមានន័យថាបងប្រុសគឺជាវីរៈកងទ័ពដ៏អង្អាចក្លាហានប្រចាំការនៅទិសព្រះវិហារកាន់កាំភ្លើងតតាំងនឹងសត្រូវគាត់បានបងរំលោះម៉ូតូមួយគ្រឿងជាមួយនឹងក្រុមហ៊ុនហាងលក់ម៉ូតូមួយកន្លែងដោយការដែលបងរបស់គាត់នឹងគឺបងបានរយៈពេលចំនួន12ខែហើយប៉ុន្តែមករយៈពេលចុងក្រោយនេះគឺគាត់អាក់ខានបងរយៈពេលប្រមាណ7ខែហើយនេះបើតាមអ្វីដែលគាត់ខានហ្នឹងគឺយោងតាមការប្រកាសនៅពេលដែលមានសង្គ្រាមគេអាក់ខានឲ្យបងអញ្ចឹងមែនគាត់ក៏ខានតាមអ្វីដែរហ្នឹងទៅបាទហើយបន្ទាប់មកទៀតហ្នឹងដល់ថ្ងៃដែលគាត់ត្រូវបងបន្តគាត់ក៏ព្រមបងបន្តដែរក៏ប៉ុន្តែគេមិនព្រមហើយគេបានព្យាយាមឲ្យគាត់ហ្នឹងបងសរុបឲ្យគាត់មិនមានលទ្ធភាពទេហើយមួយទៀតហ្នឹងគឺដោយសារតែកត្តាដែលគេតាក់ទងគាត់មិនងាយបានមានន័យថាដើម្បីបបាក់នៅក្នុងការតំណែងមួយគាត់ណាបងប្អូនក៏គាត់នៅព្រំដែននៅកន្លែងតំបន់ក្តៅតើត្រូវធ្វើម៉េចមានសេវាកន្លែងខ្លះក៏មានកន្លែងខ្លះក៏អត់វារឿងមួយអញ្ចឹងវាខ្ញុំដឹងច្បាស់ព្រោះខ្ញុំជាអ្នកដែលធ្លាប់ទៅព្រំដែនប៉ុន្តែធ្វើម៉េចកតាបកិច្ចគាត់គឺជាធនាគារកតាបកិច្ចគេជាហាងម៉ូតូគេធ្វើតាមគោលការណ៍លក្ខខណ្ឌរបស់គេនេះជារឿងផ្សេងមួយទៀតក៏ប៉ុន្តែបើសិនបើអាចគួរណាស់តែយោគយល់បន្តិចទៅគាត់ក៏ជាកងទ័ពដ៏អង្អាចក្លាហានម្នាក់ដែលបានច្បាំងតតាំងនឹងសត្រូវការពារទឹកដីការពារប្រជាពលរដ្ឋជាច្រើនជាងផងដែរហេតុអីបានជាមិនយោគយល់គាត់មកបន្តិចឬមួយក៏យើងផ្ដល់នៅដំណោះស្រាយរួមណាមួយឬមួយក៏ផ្លូវប្រឡោះកដាលណាមួយឲ្យគាត់ដើរទៅកាលណាបើយើងធ្វើបាត់ផ្លូវអញ្ចឹងគាត់បាទគាត់ថាមានតែម៉ូតូមួយគ្រឿងហ្នឹងឥឡូវបើគេយកទៅហើយគាត់អត់មានអីទៀតទេបាទអញ្ចឹងគាត់ចង់ទទួលទី1សូមឲ្យខាងក្រុមហ៊ុនដែលគាត់បង់រំលោះម៉ូតូមេត្តាយោគយល់ហើយមួយទៀតបើសិនបើអាយដាមលោកជំទាវអស់លោកលោកស្រីអ្នកដែលមានទឹកចិត្តឬមួយក៏មានគេហៅថាចង់ជួយគាត់អាចជួយបានអាគប់សង្ការេកាចាស់ក៏គាត់យកដែរឲ្យតែបានម៉ូតូមួយគ្រឿងក្នុងការជិះដប់កូនទៅរៀនឬមួយក៏ឲ្យប្រពន្ធធ្វើជាយើងជំនិះបាទព្រោះគាត់អត់ខ្វល់ទេជីវិតគាត់ផ្លាច់បដូរនៅលើព្រំដែនហើយមានអីជីអត់អីជីរឿងមួយដែលផ្សេងទៀតប៉ុន្តែអ្វីដែលសំខាន់គឺត្រូវធ្វើម៉េចឲ្យប្រពន្ធកូនគាត់នឹងមានរបស់ជីសិនព្រោះពេលនេះគេត្រូវបានដកម៉ូតូគាត់ទៅបាត់ហើយគាត់អត់មានអីជីទេអញ្ចឹងក៏សូមតែប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូននឹងធ្វើការជួយទៅដល់គាត់ទៅតាមអ្វីដែលពុកម៉ែបងប្អូនអាចជួយទៅបានបងប្អូនជាទីមេត្រីជុំវិញនឹងព័ត៌មាននេះខ្ញុំបាទមានសារៈមរហ័សវិត្រង់មិនមានអ្វីច្រើនទេគ្រាន់តែចង់ជម្រាបជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាព័ត៌មានតែប៉ុណ្ណេះប្រសិនបើមានអ្វីបន្ថែមជុំវិញនឹងព័ត៌មានខ្ញុំបាទមានសារៈនឹងធ្វើការអាប់ដេតក៏ដូចជាជម្រាបជូននៅព័ត៌មានជូនទៅដល់ពុកម៉ែបងប្អូនឲ្យបានដឹងនិងជ្រាបជាបន្តទៀតខ្ញុំបាទមានសារៈសូមអរគុណនិងសូមគោរពលា